បាទសួស្តីបងប្អូននេះថ្ងៃនេះមកថតសកម្មភាពមន់វាពេលព្រឹកព្រលឹមណាបងប្អូននេះម៉ោង5ជាងដាក់បន្លែហើយដាក់ចេកទុំឲ្យវាស៊ីហើយផ្លាស់ប្ដូរធុងទឹកណាដាក់ទឹកថ្នាំលេងក្នុងហ្នឹងថ្នាំការពារជំងឺរាករូសដាសាយជំងឺពោះវៀន ណានឹងយកឲ្យវាផឹកទៅបងប្អូនហើយនេះវាសុខភាពល្អល្អណានេះមេបាមនរាសីណាបងប្អូនតាមទៅក្បាលជាងឈុតនេះសុទ្ធតែមេកំមុំភាគច្រើនបងប្អូនមេដែលមានកូនហើយមានតែ3ក្បាលទេចេញក្រៅពីនេះគឺមេកំមុំហើយមេកំមុំនេះពងលើកដំបងខ្ញុំអត់យកទេ នេះប្រហែលជាវគ្គក្រោយពងមួយសាទៀតចាប់ដើមឲ្យវាដាក់សម្បុករៀងៗខ្លួនហើយអញ្ចឹងត្រូវរកសម្បុកថែមដាក់ឲ្យវាទៀតដើម្បីយកកូនកូនលើកទី2ហ្នឹងហើយបងប្អូននេះកុំឲ្យបងប្អូននឹកពេកណាថតឲ្យបងប្អូនមើលហើយសល់ពីការឆ្លងជំងឺណាបងប្អូន ជំងឺលើសាហាវសាហាវណាបងប្អូនតែដោយឡែកពួកនេះអត់អីទេព្រោះធ្លាប់ប្រើវ៉ាក់សាំងការពារហើយណាមួយគឺត្រង់ដាក់ក្នុងទ្រុងចប់រហូតដែរហើយទ្រុងអនាម័យចប់ជានិច្ចគឺបោសសម្អាតផ្លាស់ប្ដូរកាមហើយកាមនេះមិនមែនអាកាមគេកិនកទេកាមវាគេកិនកតុកណាបងប្អូនមាត់ល្អមានតែចុងកមានអី ណែមានអីទេបងប្អូនមានតែប៉ុណ្ណឹងអឺជួបគ្នាវីដេអូក្រោយទៀតណាបងប្អូនអរគុណ។